Hello. Hello. Susan. เนี่ย那你是谁？你不是妹妹是谁？我是胡金文的。吴金文哦，啊，你是吴金文，你几岁了？你几岁了？3岁。你才3岁而已。ថ្ងៃនេះបានក្មួយមកលេងចេះជាងមុនច្រើនមែនតែននិយាយទៅខានជួបតាំងពី3ខែសោះខ្ញុំស្មានតែគាត់ភ្លេចមុខខ្ញុំមិនតែតែឃើញខ្ញុំភ្លាមហ្នឹងគេរត់មកអោបហ្មងអូនអាយុ3ឆ្នាំជាងហើយនិយាយទៅដល់ខែ10ខែ10ហើយខែ9នេះខ្ញុំភ្លេចបាត់ហើយទៅគេ4ឆ្នាំពេញបងប្អូនគាត់សួរច្រើនមិនក៏បាត់ក្មួយទៅណាអត់ឃើញថតមួយក្មួយចឹងភាគច្រើនបងប្អូនឃើញខ្ញុំថតជាមួយក្មួយច្រើននៅខែត្រជាក់ខែក្តៅវិញអត់សូវទេដោយសារម៉ាក់គាត់ហ្នឹងខ្ជិលចេញពីផ្ទះគាត់ថាក្តៅគាត់អត់ចង់ចេញពីផ្ទះហ្មងហើយមកដល់ផ្ទះខ្ញុំនេះគឺអត់មានបើកម៉ាស៊ីនត្រជាក់24ម៉ោងដូចផ្ទះគាត់ទេចឹងហើយក៏អត់ចង់មកគាត់ថាក្តៅអីចឹងណាគាត់មកថ្ងៃនេះហ្នឹងគឺមានការឲ្យម៉ាក់ក្មេកខ្ញុំហ្នឹងជួយកាត់សក់ឲ្យគាត់និយាយទៅសក់បងស្រីទី2ហ្នឹងឲ្យតែកាត់ហ្នឹងគឺមករកម៉ាក់ក្មេកខ្ញុំគាត់មកឲ្យកាត់ឲ្យហីគាត់ថាកាត់ហ្នឹងកាត់ដូចម៉ូតកូនគាត់ខ្លីដូចគ្នាចឹងទៅក្មួយខ្ញុំនិយាយទៅចូលចិត្តមើលរូបខ្លួនឯងឃើញរូបខ្លួនឯងប៉ុន្តែអត់ស្គាល់ខ្លួនឯងណាសួរគាត់ហ្នឹងថានៅក្នុងរូបហ្នឹងណាគេគាត់ថាប្អូនស្រីអូនក្មេងអីផ្សេងទៀតអីចឹងណាមើលវីដេអូហ្នឹងហើយដល់កាយវិការអីហ្នឹងគាត់ចូលចិត្តធ្វើតាមដូចហមបែបស្វានេះចឹងមើល និយាយពីសក់គាត់វិញឥឡូវស្អាតជាងមុនឆ្ងាយបើសក់គាត់នៅមួយឆ្នាំពីរឆ្នាំមុនអីវាកដាញ់មកដុំនៅកដាក្បាលហ្មងនឹងប្រហែលជាសក់កណាត់ពេលកើតមកវាអញ្ចឹងក្រោយមកគាត់ធំទៅកាត់ម្ដងបន្តិចម្ដងបន្តិចឥឡូវសក់គាត់ចាប់ផ្ដើមស្អាតតែខ្ញុំនៅតែស្រឡាញ់គាត់សក់ពីមុននេះអូយនិយាយពីថារូបនឹង cute មែនតែនរូប2ឆ្នាំមុនណាសក់ពេលហ្នឹងឡើងកដាញ់ហ្មងសិតតាគ្នាឡើងឈឺក្បាលតែឥឡូវវិញសក់គេឡើងស្អាតហើយម៉ាក់ក្មេកខ្ញុំចាប់ផ្ដើមកាត់សក់ឲ្យបងថ្លៃខ្ញុំមកនិយាយពីថាគាត់មានមួយសេតហ្មងជាជាងកាត់សក់ប្រចាំនៅផ្ទះហ្នឹងអឺម៉ួយគាត់ប្រចាំហ្នឹងគឺមានប៉ាក្មេកខ្ញុំហើយនិងបងស្រីទី2ខ្ញុំសួរគ្រួសារខ្ញុំមិនក៏អត់ឲ្យម៉ាក់ក្មេកហ្នឹងកាត់សក់ឲ្យគាត់អញ្ចឹងគាត់ថាកាគាត់នៅក្មេងៗហ្នឹងគឺម៉ាក់គាត់កាត់សក់ឲ្យគាត់ទេតែមានថ្ងៃមួយហ្នឹងម៉ាក់ក្មេកខ្ញុំគាត់កាត់សក់កាត់ចុះកាត់ឡើងហ្នឹងកាត់ចំតិចគាត់តាំងពីពេលហ្នឹងមកគាត់លេងឲ្យម៉ាក់គាត់កាត់ឲ្យហីនៅនេះកាត់សក់អត់ថោកទេណាថ្លៃគួរសមគាត់កាត់ម្ដងម្ដងហ្នឹងចូល5 10រៀលទៅ20រៀលសក់គាត់ឆាប់ដោះមែនតើនិយាយពីថាមួយខែមិនតាន់ទេគឺតែកាត់ទៀតអី 妈咪的头发被我剪掉，不要管，去洗澡，去洗澡。 នៅលេងសក់សក់សោះហ្នឹងតែប៉ះសក់ម៉ាក់គាត់កាត់ហើយត្រូវមាត់អត់អំពើហើយគាត់ចេះគាត់ឲ្យតែលាងដៃគាត់ចេះតែលាងដៃខ្លួនឯងត្រូវគេស្រែកឲ្យក៏អត់យំដែរព្រោះអីដឹងថាខ្លួនឯងខុសហកន្លែងនេះខ្ញុំព្រៀនគាត់និយាយខ្មែរ Hello. Hello แล้วก็ว่าจะសួស្តី Susan. 1 2 3 4 1 3 2 3 3 បែបែ 4 棒。 ប៉ាំងសក់ម៉ាក់គាត់កាត់ហើយឯនេះខ្លីផាក់ផាយកូនគាត់ហ្នឹងថាមួយរយៈហ្នឹងក្តៅពេកចឹងហើយគាត់អត់ចង់ទុកសក់វែងទេកាត់ខ្លីៗអស់ហើយតែបើគាត់កាលនៅពីក្រមុំវិញសក់គាត់គឺទុកវែងវែងហើយអត់ដែរកាត់ទេហើយក៏អត់ចង់ដែរកាត់ដែរទៅក្រោយមកគាត់មានកូនឯចាប់ផ្ដើមចេះចង់កាត់សក់ខ្លីហើយហើយឪក្មេកខ្ញុំហ្នឹងគាត់អត់ដឹងថាទៅរើម៉ាស៊ីនឈូសទឹកកកហ្នឹងមកពីណាទេដល់ពេលតែគ្រួសារខ្ញុំគាត់ឃើញគាត់ប្រាប់ថាអេម៉ាស៊ីនឈូសទឹកកកហ្នឹងឯគាត់កើតមកដឹងក្តីគឺឃើញមានម៉ាស៊ីនឈូសទឹកកកហ្នឹងហើយតែវានៅល្អនិយាយទៅអត់មានឆេះចាប់អីទេគាត់ថាបើគិតទៅវាចូល20ឆ្នាំជាងហើយម៉ាស៊ីនហ្នឹងអាចនៅប្រើប្រាស់បានធម្មតាគាត់ថានិយាយទៅអាម៉ាស៊ីនហ្នឹងនៅពីក្មេងគាត់ឃើញពណ៌សឥឡូវពណ៌វាឡើងបែកលឿងហើយ 好冰哦！啊，我叫换一盘了，那一盘你把咱咱有。你嘴巴讲讲。 តែឈូសម្ដងហ្នឹងគឺអត់បានច្រើនទេបានតែបន្តិចតិចហ្នឹងឯងដោយសារអាតកត្រូវពុំវាហ្នឹងណាគេឲ្យតែ4 5ហ្មងហើយទូចទូចមែនតែនតែគ្នាម្នាក់មួយម៉ាត់មកកស្ដែកនេះគឺប៉ាក្មេងខ្ញុំគាត់ទៅទិញស្រាប់ស្រាប់មកហើយយើងស្រូបទឹកស្ករបន្តិចទៅជាមួយទឹកទឹកដោះគោខាប់តិចទៅញ៉ាំបានហើយឆ្ងាញ់ដូចគេលក់ចឹងតែម្នាក់បានតែបន្តិចបន្តិចហ្នឹងឯងក្មួយខ្ញុំគេញ៉ាំឲ្យឆ្ងាញ់គេឲ្យសិតតែមេដៃពីរហ៎។